không? Đá không? Nơi tật lọ. Tụi chi đó tật lọ. Chi thứ khỏe. បាទសូមគោរពប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៃការផ្សាយផ្ទាល់ពីសារព័ត៌មាន Fresh News ហើយការផ្សាយផ្ទាល់នេះដែរក៏មានការឧបត្ថម្ភដោយហាងលក់គ្រឿងអលង្ការបាទមានពេជ្រហេហេញ៉ាំមានទីតាំងស្ថិតនៅខាងត្បូងសាធំថ្មីហ្នឹងមកប៉ាឡានមេខ្ញុំហ្នឹងអានេះអត់ទេទៅប៉ានេះអូចឹងអាពីរនោះបុកគ្នាបងប៉ាឡានមេខ្ញុំអូឡានខាងនោះចិនជនជាតិចិននេះខ្មែរបងបងមានដឹងថាឡានកាណោះជនជាតិចិននៅខ្មែរអត់ខ្មែរបងស្ដេចអ្ហ៎បាទប្រិមិត្តគឺរថយន្ត3គ្រឿងបាទគឺបានប៉ះគ្នាបាទនៅចំណុចស្ទប់វត្តមហាមន្ត្រីហើយយើងឃើញថាបាទគឺនេះគឺរថយន្តតូចតាមព្រោះជាមួយនឹងរថយន្ត Mercedes ហើយនឹងរថយន្ត Land Cruiser មួយគ្រឿងទៀតដែលពាក់ស្លាកលេខបាទខេមរៈភូមិន្ទបាទហើយប្រិមត្តឃើញហើយបាទគឺសដេះហ្នឹងគឺរងការហូចខាតបាទខ្ទេចផ្នែកខាងមុខយ៉ាងដំណំតែម្ដងហើយចំណាយឯរថយន្តបាទតូយតាប្រុសហ្នឹងក៏រងការហូចខាតផ្នែកមួយកំណាត់មុខផងដែរហើយចំណាយឯបាទគឺរថយន្តខេមរៈភូមិន្ទហ្នឹងក៏រងការហូចខាតផ្នែកខាងមុខដូចគ្នាប្រិមត្តដែរពាក់ស្លាកលេខបាទ24676បាទដែលត្រូវបាន3គ្រឿងប្រិមត្តគឺបុកគ្នានៅចំណុចបាទស្ទប់វត្តមហាមន្ត្រីតែម្ដងប្រិមត្តបាទនេះគឺរថយន្តបាទ Mercedes សេរីទំនើបបាទអូបាទឡើងខ្ទេចអីបាទដែររថយន្ត Mercedes ដែរបាទពាក់ស្លាកលេខភ្នំពេញ 2BF បាទបងមកពីការណាខ្ញុំនៅ Fresh News បងបងសុំសុំទៅបងសុំទៅបងប្រាប់ខ្ញុំស្រួលបួលបាទសុំទៅបងសុំទៅខ្ញុំសុំទៅបងហើយបាទបងលេងណៃបងបាទបាទមានអីមែនបងបាត់តាក់លេងបងសំបត្តិតាក់លេងធម្មតាគេបុកខ្ញុំហ្នឹងបងបងប្រាប់ខ្ញុំស្រួលបួលទៅបើបងព្រួយមកចឹងខ្ញុំធ្វើការខ្ញុំដែរបាទបាទខ្ញុំសុំទោសបងឡាបុកណាបងជាត្រៃទៅបងកុំខែតោះខ្ញុំនិយាយថាអត់ទេអត់ឥឡូវបងនិយាយទៅបងមិនចេញមុខទេឥឡូវបងនិយាយទៅគ្រាន់និយាយខ្ញុំនិយាយមិនកាត់បងឡាយចឹងបងបិទឡាយសិនដែរបិទឡាយមិនបងបាទប្រិមិត្តគឺគាត់មកចាប់ទូសាំបាទហើយយើងកំពុងតែឡាយបាទយើងអត់ដឹងថាខាងណាបុកខាងណាទេប៉ុន្តែ3គ្រឿងហ្នឹងគឺនៅបាទនៅនឹងចំណុចបាទស្ទប់វត្តមហាមន្ត្រីដែរម្ដងប្រិមិត្តបាទគឺរថយន្តតូយ៉ូតាព្រុសហើយនឹងរថយន្ត Land Cruiser ពាក់ស្លាកលេខខេមរៈភូមិន្ទរួមជាមួយនឹងរថយន្ត Mercedes បាទសេរីទំនើបនេះបាទដែលពាក់ស្លាកលេខភ្នំពេញ 2BF 0069បាទគឺបាទប្រិមត្តឃើញហើយបាទមុនហ្នឹងគឺគាត់រងរបួសដែរហើយយើងអត់ដឹងថាភាគីខាងណាខុសខាងណាត្រូវគឺយើងអត់ទាន់ដឹងទេប៉ុន្តែការគ្រោះថ្នាក់ចរាចរណ៍នេះគឺមានទីតាំងនៅចំណុចនឹងស្ទប់វត្តមហាមន្ត្រីបាទនេះគឺរជនតូចតាព្រុសបាទយើងទៅមើលស្លាកលេខទាំងអស់គ្នាហើយការខូចខាតគឺមកកណាត់មុខតែម្ដងប្រិមត្តហើយទិសដៅបាទពីណាទៅណាគឺយើងអត់ទាន់ដឹងដែរបាទដែររថយន្តតូយ៉ូតាព្រុសពាក់ស្លាកលេខភ្នំពេញ 2AZ5433 បាទដែរជ្រុលមកបុកគ្នាបាទគឺយើងអត់ដឹងថាខាងណាទៅបាទខាងណាទេដែរបុកនៅចំណុចនឹងស្ទប់វត្តមហាមន្ត្រីបាទគឺបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែរម្ដងដែលស្ថិតនៅក្នុងសង្កាត់អូឡាំពិកបាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយចំណែកឯរថយន្ត Land Cruiser ពាក់ស្លាកលេខខេមរៈភូមិន្ទហ្នឹងគឺរងការខូចខាតចំហៀងខាងឆ្វេងប្រិមត្តចំហៀងខាងឆ្វេងនៃរថយន្តកាងខាងមុខ
ហើយនេះបាទគឺរថយន្តអា Mercedes ហ្នឹងគឺខ្ទេចខាងមុខតែម្ដងបាទប្រិមិត្តហើយស្លាកលេខបាទអូផ្ទុះពងទាំងគៀនទៀតបាទផ្ទុះពងទាំងគៀនទៀតដែលពាក់ស្លាកលេខភ្នំពេញ 2BF0069 រងការខូចខាតបាទយ៉ាងដំណំតែម្ដងហើយអ្នកបើកបោះបាទគឺគាត់មុនហ្នឹងគាត់មកចាប់ទូរស័ព្ទយើងដែរបាទគឺបាទយើងភ្ញាក់ដែរបាទគឺមកពីក្រោយបាទឡើងគៀនលបងវត្តហ្មងស្ងាត់ស្ងអីបាទលូកដៃមកដៃគាត់វែងចិត្តអត់ដឹងចំពោះទិសដៅបាទគឺយើងអត់ដឹងទេប្រិមិត្តដោយសារតែ3គ្រឿងមកគឺបាទអូបាទរថយន្ត Long Racer ចេញទៅបាត់ហើយប្រិមិត្តបាទរថយន្ត Long Racer ពាក់ស្លាកលេខខេមរៈភូមិហ្នឹងគឺចេញទៅបាត់ហើយនៅតែ2គ្រឿងទេបាទហើយចំពោះទិសដៅគឺយើងអត់ទាន់ដឹងទេបាទគឺ3គ្រឿងមកសិតតែសេរីទំនើបតែម្ដងដែលមុនហ្នឹងគឺ Long Racer ពាក់ស្លាកលេខខេមរៈភូមិហ្នឹងគឺបានចេញពីកន្លែងកាត់ហាត់បាត់ហើយហើយយើងអត់ដឹងថាការចរចាដំណោះស្រាយហ្នឹងបាទយើងអត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាននោះទេដោយសារតែបាទគឺ3គ្រឿងបុកគ្នានៅចំណុចនឹង stop វត្តមហាមន្ត្រីបណ្ដាលឲ្យរថយន្តទាំង3រងការខូចខាតយ៉ាងដំណំតែម្ដងហើយបាទនេះគឺយើងឃើញថាបាទរថយន្ត Mercedes ហ្នឹងគឺឡើងវាចកង់ក្រោយហីបាទខ្ទេចខាងមុខតែម្ដងប្រិមិត្តបាទឡើងខ្ទេចបាទខាងមុខតែម្ដងបាទគឺរថយន្ត Mercedes បាទគឺ S350L អូបាទគឺត្រូវទាំងក្រោយទាំងមុខតែម្ដងប្រិមិត្តបាទរងការខូចខាតយ៉ាងដំណំតែម្ដងហើយឡានខូម៉ូធ្វើការថែមមែនបងអត់ដឹងដែរបងដោយសារតែគាត់បានបញ្ជាក់មុនហ្នឹងថាបាទ2គ្រឿងរថយន្តតូចតាមព្រោះជាមួយនឹង Mercedes ហ្នឹងគឺប៉ះគ្នាហើយជ្រុលទៅប៉ះហ្នឹងរថយន្តរបស់គាត់ផ្នែកខាងបាទផ្នែកខាងខាងមុខបាទកាងខាងឆ្វេងរងការខូចខាតយ៉ាងដំណំតែម្ដងមិនមែនទេអត់មិនមកវិញទេមានណាងគេបាទនេះគឺមកកណាត់មុខឡើងខ្ទេចតែម្ដងប្រិមិត្តបាទបាទរថយន្ត Mercedes ហ្នឹងគឺមកកណាត់មុខរងការខូចខាតខ្ទេចយ៉ាងដំណំតែម្ដងបាទប្រិមិត្តទូទាំងអ្នកជនចំពោះគ្រោះថ្នាក់ចរាចរណ៍នេះដែរគឺបាទមិនបណ្ដាលឲ្យមានអ្នករងរបួសធ្ងន់ធ្ងរនោះទេដោយសារតែរថយន្តទាំង3បាទគឺរងការខូចខាតយ៉ាងដំណំតែម្ដងហើយឥឡូវនេះបាទភាគីខាងរថយន្ត Long Racer ហ្នឹងគឺគាត់បានបើកចេញហើយតែយើងអត់ដឹងថាមានការដោះស្រាយចរចាយ៉ាងម៉េចក៏យើងអត់ទាន់ដឹងដែរហើយឥឡូវនេះបាទភាគីខាងរថយន្ត Toyota ប្រុសជាមួយនឹង Mercedes ហើយយើងអត់ដឹងថាការដោះស្រាយយ៉ាងម៉េចផងដែរបាទប្រិមិត្តគណៈពេលនេះដែរខ្ញុំបាននឹងក្រុមការងារ Fresh News សូមធ្វើការបិទបញ្ចប់ឡាយតាមតែប៉ុណ្ណេះហើយហើយចំពោះការនៃគ្រោះថ្នាក់ចរាចរណ៍នេះគឺមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបាទ163នៅចំណុច stop វត្តមហាមន្ត្រីស្ថិតនៅក្នុងសង្កាត់អូឡ িম ពិកខណ្ឌបឹងកេងកងរាជធានីភ្នំពេញគណៈពេលនេះដែរខ្ញុំបាននឹងក្រុមការងារសូមធ្វើការបិទបញ្ចប់ឡាយហើយការផ្សាយផ្ទាល់នេះក៏មានការឧបត្ថម្ភដោយហាងលក់គ្រឿងអលង្ការមាសពេជ្រហេហេនឹងមានទីតាំងស្ថិតនៅខាងត្បូងផ្សារធំថ្មីផងដែរបាទប្រិមិត្តគណៈវេនដែរខ្ញុំបាននឹងក្រុមការងារ Fresh News សូមអរគុណសូមគោរពលា